បាទជាបឋមខ្ញុំបាទសូមលំអរកាយគោរពនិងជំរាបសួរប្រិយមិត្តនិងមិត្តទូរទស្សនិកជននៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីនឹករលឹកបាទហើយជាឱកាសនេះផងដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តនិងមិត្តទូរទស្សនិកជនដែលតែងតែតាមដានស្ដាប់និងទស្សនាវីដេអូបាទនៅក្នុង Channel របស់ខ្ញុំបាទដែលមានឈ្មោះថាខ្មែរ History កន្លងមកបាទសូមអរគុណចំពោះការគាំទ្រក៏ដូចជាជួយចុច Like ចុច Subscribe បាទហើយនឹង Share ផងដែរបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទមានសេចក្តីសោមនស្សរីករាយបាទនឹងលើកយកនៅប្រវត្តិសាស្ត្របាទខ្មែរមកចែកចម្លែកដល់ប្រិយមិត្តនិងមិត្តទូរទស្សនិកជនទុកជាការចែកចាយចំណេះដឹងផងដែរបាទហើយសូមអរលោកអ្នកបាទស្ដាប់និងទស្សនាដោយធ្វើការពិចារណាដោយបញ្ញាផងដែរបាទតើតើនៅវីដេអូរបស់ខ្ញុំថ្ងៃនេះគឺនិយាយអំពីជំវិញការបាត់ខ្លួនបាទយ៉ាងសម្ងាត់របស់ទូសមុទ្រខ្ញុំជឿជាក់ថារឿងរ៉ាវទាំងនេះប្រកាសជាប្រិយមិត្តនិងមិត្តទូរទស្សនិកជនខ្លះគាត់បានដឹងច្បាស់ជាងខ្ញុំទៅទៀតបាទថ្មីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមធ្វើការអនុញ្ញាតបាទចែករំលែកនៅរឿងរ៉ាវទាំងនេះតែម្ដងបាទតើលោកទូសមុទ្របាទបាត់ខ្លួននៅពេលណាហើយបាត់ខ្លួនដោយសារអ្វីបាទដូច្នេះសូមគោរពអញ្ជើញតាមដានស្ដាប់និងទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចតទៅនេះលោកទូសមុទ្រហៅអាចារ្យស្រុកគឺជាកូនខ្មែរកម្ពុជាក្រោមដែលលោកកើតនៅឆ្នាំ1915នៅកូសាំងស៊ីនភាគខាងត្បូងវៀតណាមបច្ចុប្បន្ននាសម័យអាណានិគមនិយមបារាំងកាលពីយុវវ័យលោកបានបួសជាសង្ឃនិងទទួលបានការបណ្ដុះបណ្ដាលយ៉ាងជ្រៅជ្រះរហូតក្លាយជាសាស្ត្រាចារ្យភាសាបាលីនៅវត្តបាឧណាឡោមក្រុងភ្នំពេញក្នុងអំឡុងសង្គ្រាមលោកលើកទី2នៅឆ្នាំ1945បាទគ្រាប់បែកដែលទម្លាក់ដោយយន្តហោះសម្ព័ន្ធមិត្តអាមេរិកដែលសម្ដៅទៅលើកងទ័ពជប៉ុនបានធ្លាក់ចំវត្តអូណាឡោមបណ្ដាលឲ្យមានមនុស្សស្លាប់ព្រឹត្តិការណ៍នេះបានធ្វើឲ្យលោកភ័យខ្លាចហើយក៏បានភៀសខ្លួនទៅកាន់ជនបទរហូតហួសទៅដល់ប្រទេសវៀតណាមដោយនៅទីនោះលោកបានចូលរួមជាមួយនឹងចលនាវៀតមិញបាទនៅចុងទសវត្សរ៍ឆ្នាំ1940លោកបានធ្វើការងារខាងបណ្ដាញបាទឃោសនានយោបាយនិងសេដ្ឋកិច្ចបាទដល់ពលករខ្មែរនៅឆ្នាំ1951លោកទូសមុទ្រនិងលោកសឿនងុកមិញបានក្លាយជាស្ថាបនិកដំបូងនៃគណៈបកប្រជាជនបដិវត្តកម្ពុជាដែលក្រោយមកបានបដូរឈ្មោះជាបកកុម្មុយនីសកម្ពុជាឬក៏ខ្មែរក្រហមដោយមានការជ្រោមជ្រែងនិងរៀបចំពីក្រោយដោយបកកុម្មុយនីសឥណ្ឌូចិនដែលមានលោកហូជីមិញបាទជាមេដឹកនាំលោកក៏ជាមេដឹកនាំដ៏លេចធ្លោម្នាក់នៃសមាគមខ្មែរស្រៈបាទក្រុមឆ្វេងនិយមដែលតស៊ូប្រឆាំងនឹងអាណានិគមនិយមបារាំងដើម្បីទាមទារឯករាជ្យបាទនិយាយអំពីទំនាក់ទំនងជាមួយនឹងសាឡុតសឬក៏ហៅថាប៉ុលពតលោកទូសមុទ្រត្រូវបានគេចងចាំថាជាអ្នកប្រដៅណែនាំនិងជាអ្នកទំនុកបម្រុងខាងនយោបាយយ៉ាងជិតស្និទ្ធដល់យុវជនសាឡុតសក្រោយមកគឺប៉ុលពតនៅពេលដែលប៉ុលពតឬក៏ហៅថាសាឡុតសត្រឡប់មកពីប្រទេសបារាំងវិញបាទក្រោយឯករាជ្យឆ្នាំ1953បន្ទាប់ពីកម្ពុជាបានឯករាជ្យក្រមស្ដាមនិយមនិងកងកម្លាំងរាជបាទរដ្ឋាភិបាលបានធ្វើការបង្ក្រាបលើពួកឆ្វេងនិយមយ៉ាងខ្លាំងហើយនេះពួកកុម្មុយនីសកម្ពុជាបានបំបែកខ្លួនជាពីរបាទមួយគឺក្រុមភៀសខ្លួនទៅវៀតណាមខាងជើងនិងមួយក្រុមទៀតរួមទាំងទូសមុទ្រនិងប៉ុលពតបានលាក់ខ្លួនក្នុងព្រៃនិងបង្កប់ខ្លួនដោយសម្ងាត់នៅក្នុងទីក្រុងភ្នំពេញដើម្បីប្រឆាំងនឹងរបបសង្គមរាស្ត្រនិយមចំណាំក្រោយឆ្នាំ1970ទើបសម្ដេចសីហនុបានចងសម្ព័ន្ធភាពជាមួយនឹងពួកខ្មែរក្រហមបាទវិញដើម្បីប្រឆាំងនឹងរបបលន់នល់និយាយទៅបាទសម្ដេចតាគឺសម្ដេចសីហនុនេះបាទដឹងស្អីជាស្អីឲ្យប្រកាសបាទខ្លួនជាស្ដេចសោះទៅចូលជាមួយនឹងខ្មែរក្រហមបាទកើតរួច
ចោតលន់នល់ថាក្បត់នឹកឃើញហួចចិត្តឥឡូវចូលដល់អាកំបាំងនៃការបាត់ខ្លួនបាទនិងមរណភាពរបស់លោកទូសមុទ្រនៅខែកក្កដាឆ្នាំ1962វិញបាទអញ្ចឹងលោកទូសមុទ្រគឺគាត់បាត់ខ្លួនបាទនិងមរណភាពនៅខែកក្កដាឆ្នាំ1962បាទត្រូវបានរក្សាជាការសម្ងាត់យ៉ាងជិតរហូតដល់ទសវត្សរ៍ឆ្នាំ1970បាទរហូតដល់ពេលនេះមានការសន្និដ្ឋាននិងបាទសមិទ្ធកម្មធំចំនួន3ជំវិញមរណភាពរបស់លោកបាទអញ្ចឹងតើសមិទ្ធកម្មហ្នឹងមាន3ហ្នឹងមានអីខ្លះបាទសមិទ្ធកម្មទី1គឺបាទថ្វីដៃកងកម្លាំងសម្ងាត់របស់សម្ដេចតាគឺសម្ដេចសីហនុអ្នកប្រវត្តិសាស្ត្រភាគច្រើនយល់ថាលោកទូសមុទ្រត្រូវបានចាប់ខ្លួននិងសម្លាប់ដោយសម្ងាត់ដោយកងនគរបាលសម្ងាត់របស់លោកឡុងបូរ៉េតឬក៏កងកម្លាំងបាទសន្តិសុខរបស់របបសង្គមរាស្ត្រនិយមដែលដឹកនាំដោយបាទទូទៅបាទលន់នល់បាទកាលនោះជាអគ្គមេបញ្ជាការដែលកំពុងបើកយុទ្ធនាការបង្ក្រាបពួកកុម្មុយនីសបាទសមិទ្ធកម្មទី2គឺការបកស្រាយរបស់ប៉ុល ពតបាទលន់នល់ជាអ្នកសម្លាប់បាទអញ្ចឹងទូសមុទ្រហ្នឹងគឺលន់នល់ជាអ្នកសម្លាប់នៅក្នុងបទសម្ភាសន៍ចុងក្រោយបង្អស់របស់ប៉ុល ពតមុនពេលស្លាប់ឆ្នាំ1997លោកបានបដិសេធការជាប់ពាក់ព័ន្ធបាទប៉ុល ពតបានអះអាងថាលោកទូសមុទ្របានចាក់ចេញពីផ្ទះដោយលួចលាក់ដើម្បីទៅទិញថ្នាំឲ្យកូនដែលកំពុងឈឺហើយក៏ត្រូវបានភ្នាក់ងាររបស់លោកលន់នល់ចាប់ខ្លួនយកទៅសួរចម្លើយនិងសម្លាប់ចោលនៅឯវត្តលង្កាបាទចឹងនេះគឺជាសមិទ្ធកម្មទី2បាទដែលលោកប៉ុល ពតគាត់បានធ្វើសន្និសីទកសែតបាទតាក់ទងនឹងការស្លាប់របស់ទូសមុទ្រកាលពីឆ្នាំ1997ហើយសមិទ្ធកម្មទី3នេះគឺការបាទលបធ្វើឃាតបាទផ្ទៃក្នុងដោយប៉ុល ពតបាទការដណ្ដើមអំណាចអ្នកវិភាគនិងអ្នកប្រវត្តិសាស្ត្រមួយចំនួនទៀតរួមទាំងការយល់ឃើញរបស់ខ្ញុំផងដែរនោះបានសង្ស័យថាប៉ុល ពតខ្លួនឯងជាអ្នកនៅពីក្រោយការសម្លាប់ឬក៏ដាក់ថ្នាំបំពុលលោកទូសមុទ្របាទមូលហេតុគឺដើម្បីបើកផ្លូវឲ្យប៉ុល ពតមានឱកាសបាទឡើងកាន់តំណែងជាលេខាបកកុម្មុយនីសកម្ពុជាជំនួសទូសមុទ្របាទអញ្ចឹងអាហ្នឹងគេថាតែចង់ធ្វើធំបាទដើម្បីធ្វើធំតតែសម្លាប់ដែលប៉ុល ពតសម្រេចបានមែននៅឆ្នាំ1963ភាគរយដែលអាចសន្និដ្ឋានថាជាស្នាដៃប៉ុល ពតនោះគឺព្រោះលោកទូសមុទ្រមានទំនោរទៅរកវៀតណាមខណៈដែលប៉ុល ពតចង់ផ្ដាច់ខ្លួនចេញពីឥទ្ធិពលវៀតណាមទាំងស្រុងដើម្បីដឹកនាំបកតាមបន្ទាត់នយោបាយរបស់ជាតិនិយមជ្រុលរបស់ខ្លួនបាទចា៎នេះគឺជាសមិទ្ធផលដែលគេបានអះអាងហើយបងប្អូនអាចស្ដាប់បាទក្រោយពេលស្ដាប់ហើយនៅក្នុងសមិទ្ធផលទី3នេះគឺបងប្អូនអាចពិចារណាដល់ខ្លួនឯងចឹងក្នុងចំណោមសមិទ្ធផលទាំង3នេះគឺជាការសន្និដ្ឋានទេបាទហើយអាកំបាំងហ្នឹងគឺនៅតែអាកំបាំងដល់សពថ្ងៃហ្នឹងបាទនៅដល់សពថ្ងៃហ្នឹងគឺមិនច្បាស់ទេបានន័យថាអាកំបាំងទាំង3នេះគឺมันមានភាពច្បាស់ទេប៉ុន្តែបើយើងមើលសង្កេតមើលទៅសមិទ្ធផលទី3ហ្នឹងគឺទំនងបាទប្រហែលជាច្បាស់ជាងណាគឺទំនងបាទទំនងជាងបាទពីព្រោះថាលោកទូសមុទ្រគឺជាមេដឹកនាំឬគេហៅថាប្រមុខបកបាទអញ្ចឹងប៉ុល ពតគាត់ចង់ឡើងកាន់តំណែងហ្នឹងគឺចង់មិនចង់គឺគាត់ត្រូវតែបាទនិរទេសខ្លួនឬក៏យកទៅសម្រាប់ចោលអីចឹងទៅបាទហើយតើតើនឹងបញ្ហានេះបើសិនជាពុកម៉ែបងប្អូនឬក៏បងប្អូនជនរួមជាតិណាអាចដឹងអំពីមូលហេតុពិតប្រាកដបងប្អូនអាចជួយការខមមិនខាងក្រោមវីដេអូផងដែរបាទអូខេតើតើទៅនឹងបញ្ហាជីវប្រវត្តិរបស់លោកទូសមុទ្រក៏ដូចជាជំវិញការបាទគេហៅថាការបាត់ខ្លួនបាទនិងការសម្លាប់របស់គាត់ហ្នឹងគឺសន្មតតែចប់ប៉ុណ្ណេះហើយបើសិនជាបងប្អូនណាអាចដឹងអំពីអាកំបាំងនេះអាចធ្វើការខមមិនខាងក្រោមវីដេអូផងដែរបាទកុំភ្លេចជួយចែករំលែកនៅវីដេអូម្នាក់មួយហើយអាចជួយចុច Subscribe បើពេញចិត្តហើយនឹងជួយ Like ហើយនឹង Share វីដេអូនេះផងដែរបាទហើយខ្ញុំបាទក៏មុននឹងបញ្ចប់ខ្ញុំបាទក៏សូមធ្វើការខន្តីនៅអភ័យទោសពីសំណាក់ប្រិយមិត្តនិងមិត្តទូចិត្តនិកជនទាំងអស់គ្នាផងដែរបើសិនជាមានការលើសលុះនិងខុសឆ្គង
ផងដែរនោះខ្ញុំមេត្តាអធិស្ឋាននិងអនុគ្រោះខ្ញុំបាទផងបាទជាចុងក្រោយខ្ញុំបាទសូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងជនទាំងអស់គ្នាជួបតែសំណាងល្អមានសុខភាពល្អនិងរកទទួលទានបានទាំងអស់គ្នាបាទហើយយើងជួបគ្នានៅវីដេអូនិងព័ត៌មានពេលក្រោយទៀតបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបាទ